611ចាអរគុណតាសុំការចូលរួមមកពីប្រិមិត្តស្ដាប់របស់យើងចាតាសុំសិលុចណាសិនពីប្រិមិត្តស្ដាប់របស់យើងគាត់តាក់តងមកមុនហ្នឹងគឺរឿងមិត្តភ័ក្ដិគាត់ថាសម្រាប់គាត់មានអារម្មណ៍ថាគាត់ដូចអត់សូវយល់ពីមិត្តភ័ក្ដិរបស់គាត់ដែរព្រោះការហបអានគ្នាហ្នឹងគាត់របៀបថាមិនសូវជាស្និតអីហ្មងណាព្រោះតាំងតស្គាល់គ្នារយៈពេលដូចជាកន្លះឆ្នាំអីចឹងណាប៉ុន្តែដំបូងហ្នឹងគឺរបៀបថាទៅណាមួយគ្នាមាននឹងអីក៏ប្រាប់គ្នាទៅវិញទៅមកអីចឹងទៅហើយថាគាត់គឺជារបៀបអ្នករស់ស៊ីពេលអញ្ចឹងគាត់ក៏មករយៈចុងក្រោយហ្នឹងគាត់ក៏លែងសូវមានពេលដើរជាមួយគេចឹងទៅការតាក់តងមួយគាត់ហ្នឹងក៏រៀងខ្មាយពីគ្នាទៅវិញទៅមកចាហិងឃ្លាតចាហ្នឹងហើយតែពេលថ្ងៃមួយហ្នឹងគាត់ថាគាត់ក៏ទៅញ៉ាំអីអីមួយគ្នាអញ្ចឹងណាតែពេលហើយហ្នឹងក៏របៀបថាគាត់ជិះទូទៅគាត់មិនដែរដាក់លុយតាមខ្លួនច្រើនទេតែគាត់មិនប្រកាសថាគាត់អត់លុយដែរស្ាប់ពេលហើយគាត់ឯងខ្លះអត់មានលុយជាប់ខ្លួនតែមានលុយក្នុងកងណាហ្នឹងហើយហ្នឹងអីដែលគាត់ចង់និយាយស្ាប់ពេលហើយគាត់ថាគាត់បានយកលុយមកហើយអញ្ចឹងគាត់ផេតាមកងឲ្យមាត់ភ័ក្រគាត់ថាំភ័យអីអញ្ចឹងណាចាហើយគាត់ចោតយកលុយក្រៅអីមកអញ្ចឹងទៅហ្នឹងហើយដល់ពេលហើយមាត់ភ័ក្រគាត់ថាមើលសមើលឯងគាត់កងឯងតិចមើលអីអញ្ចឹងណាសមើលកងឯងតិចមើលមានលុយម៉ានបើថាមិនយក100ហ្មងឲ្យបាញ់ឯង100មករបៀបអញ្ចឹងណាហើយគាត់ថាតាក់តងគ្នារបៀបចាំបាច់ឃើញតែលុយអីអីអញ្ចឹងធ្វើអីហ្នឹងហើយព្រោះដេសាតាយើងស្គាល់គ្នាដំបូងមកហ្នឹងក៏ដេសាតារបៀបគាត់ថាអ្នកនៅមួយគ្នារាប់អានគ្នាទៅញ៉ាំអីមួយគ្នាអីចឹងចឹងដល់ពេលគេធ្វើអញ្ចឹងមកគាត់ក៏មានអារម្មណ៍ថាពេលហ្នឹងម្ដងហើយស្រាប់តែពេលហើយម្លងមកប៉ុន្មានថ្ងៃហ្នឹងយកកដាធៀបហ្នឹងក៏ឆាតមកគាត់ប្រាប់ថាអ៊ំមានលុយឲ្យខ្ចី100សិនបាញ់តាមកងមកព្រោះទីសាយកហើយចឹងគាត់មានពេលទៅអីចឹងទៅតែដាក់កងអីចឹងហើយគាត់ក៏បាញ់លុយឲ្យ100ទៅដល់ពេលបាញ់លុយឲ្យហើយឥឡូវមកតាប់តែអសងលុយគាត់ទេហើយពេលជួបមួយគ្នាឃើញកិច្ចនឹងដល់ពេលឥឡូវគាត់ថាគាត់ឡើងមានអារម្មណ៍ថាណាតាំដឹងថាអញ្ចឹងណាអីអញ្ចឹងហ្នឹងថាឥឡូវគាត់ថាបើគេមិនសងគាត់ឧទាហរណ៍ណាបើគេអសងគាត់ទេគាត់ធ្វើមិនគាត់ថាបើសម្រាប់គាត់ចាយឲ្យ100ហ្នឹងហើយហើយគាត់ហងាយចោលបានចាត់ទុកថាធ្វើបន់ឲ្យគាត់ទេបើគាត់ចាយថាបើគាត់សងក៏ធ្វើមិនយើងយកលុយនឹងមកប៉ុន្តែបើគាត់អត់សងបើយើងនេះដែរនឹងគាត់និយាយដែរហ្នឹងគាត់ថាអាចថាចោលក៏បានអីក៏បានចាត់ទុកថាធ្វើបន់ឲ្យគាត់ទៅតែហើយយើងក៏យ៉ាងថាយើងក៏មានសេចក្តីសុខដែរចាត់ទុកថាយើងបានជួយគេទៅថា100ហ្នឹងគេយកទៅជួយឬក៏យកទៅធ្វើអីទៅចាងខឡនហ្នឹងហើយចែសម្រាប់អាហ្នឹងក៏ជាមេរៀនហើយក៏ជាបទពិសោធន៍មួយសម្រាប់អ្នកដែលមានពួកម៉ាក់ព្រោះពួកម៉ាក់ដែលយើងរាប់អានមកពីពពួកគ្រូខាគ្រូសាផ្សេងគ្នាការអប់រំក៏ផ្សេងគ្នាដែរអញ្ចឹងអត្តចរិតរបស់មនុស្សក៏ផ្សេងគ្នាអញ្ចឹងអ្វីដែលយើងត្រូវចំណាំទាណាទាហ្នឹងមិនថាទាទេប៉ិនគ្រាន់ថាទាបែបការទូតយកវាទាបែបការទូតទេបានថាមិនបាច់បឋមទេគ្រាន់និយាយលេងប្រឡំម៉ែអញ្ចឹងពួកម៉ែនេះដូចដាច់បាយឯង1 2 3 4អញ្ចឹងទៅហើយបើទាបានទោះបីគេឲ្យតិចតិចក៏ត្រូវទៅយកដល់អត់ចាំយកតាំង100ដុល្លារទេតែបើទាអត់បានក៏ចាត់ទុកថាជាការរំដោះគ្រោះមួយសម្រាប់ពួកម៉ាក់ឲ្យស្គាល់គ្នាប៉ុន្តែបើសិនជាថ្ងៃក្រោយមកខ្ចីទៀតគឺអត់មានទេហើយមួយទៀតចង់និយាយទូទៅទៅកាន់អ្នកដែលមានពួកម៉ាក់ខ្ចីលុយក៏ដោយខ្ចីម៉ូតូក៏ដោយខ្ចីឡានក៏ដោយសុខសងពូម៉ាក់អត់មានអីជិះទេសុំខ្ចីម៉ូតូទៅនោះបន្តិចអាខ្ចីម៉ូតូទៅនោះបន្តិចនឹងបាត់ច្រើនគ្នាណាអញ្ចឹងវិធីសាស្ត្រគឺខ្ចីម៉ូតូណេះយកលុយហៅតាក់ស៊ីជិះតាក់ស៊ីណាដែលនៅចិត្តហៅអេបឲ្យគេក៏បានអីក៏បានហើយឲ្យគេជិះទៅខ្ចីលុយឥឡូវគេខ្ចី100ដុល្លារពូម៉ាក់អើយ100ដុល្លារអត់មានទេណេះ20រៀលយកពូម៉ាក់មិនបាច់ឲ្យវិញទេឲ្យអញ្ចឹងហ្មងឲ្យវាទៅផត់ផត់អញ្ចឹងហ្មងគឺវិធីហ្នឹងការពារបានទាំងខ្លួនឯងហើយរក្សាបានទាំងមិត្តភាពមិត្តភ័ក្ដិយើងរាប់អានប៉ុន្តែបើថារាប់អានគេរាប់អានសម្លឹងប្រញាប់ដកខ្លួនមកវិញចាចំណេញចាំចូលបើខាត់កុំចូលអីយ៉ាចាហ្នឹងឯងទ្រឹស្ដីពួក business ហ្នឹងសម្រាប់តោះទៅកាន់រឿងផ្សេងមួយទៀតពីខាងប្រិមត្តស្ដាប់របស់យើងចាហ្នឹងឯងអរគុណតាសុំបន្តមកចាទីសុំមួយទៀតសួរច្រើនមែនអរេខ្ញុំសុំមួយទៀតហ្នឹងខ្ញុំសុំបន្តិចដែរពីប្រិមត្តយើងមួយទៀតដែរគាត់តែមកគាត់ថាចាគាត់ថាដឹងមកគេគាត់មានគេថាលៀបអ៊ំណាអ៊ំហ្នឹងព
ោះម៉ាយហើយក៏របៀបថានៅមួយគ្នាយូរយូរយូរទៅអ៊ំនឹងក៏អាសាជូនគាត់ទៅរៀនព្រោះដោយសារអ្នកនៅមួយគាត់និយាយសួស្ដីហើយតែគាត់រៀនគ្រាន់បាដែរអញ្ចឹងណាហើយគាត់តែរៀនទី12ឯងពេលអញ្ចឹងប៉ាគាត់អត់ទុកចិត្តណាគេអត់ទុកចិត្តតកងឡានឯងក៏ឲ្យអ៊ំនឹងរបៀបថាជូនទៅរៀនទៅវិញទៅមកទៅរៀនទៅវិញទៅមកអញ្ចឹងឲ្យអ៊ំនឹងអាយុឡើងឈៀង40ឯងហើយគាត់តែទី12អត់មានទេហ្នឹងហើយអត់មានទេចុះអូយកញ្ញាលូតបាញ់ដៃពីផ្លៃឈើទ្រេនវិញអាសាឯនឹងមកនៅថាវានៅស្ទើច្របតិចស្ទើនេះតិចចុះលោកមកឈៀងមកនៅផុសពី30ទៅខ្ទង់40គឺពេញសង្ហាយអីចាតែក៏បញ្ជាក់ដែរថាអ៊ំនឹងមិនមែនអ៊ំសាច់ញាតិទេរបៀបថាអ៊ំដែលប៉ាគាត់មករាប់អានយូរអញ្ចឹងណានៅរបៀបចឹងអត់ចង់សាច់ញាតិឯលីងណាណាហើយតែលើហាមកនៅមួយគាត់នឹងតាំងគាត់នៅអាយុហាជា5 10 6 10ឆ្នាំឥឡូវគាត់ឡើងពេញកមុំអីចាហ្នឹងអីម៉ៃអីដែលសំខាន់កថាទៅរៀនមិនដានអីចឹងទៅសួរចេញពីរៀននៅឥឡូវទៅណាហើយចង់ទៅណាទៀតអត់ចង់ដើរលេងប្រាប់អ៊ំមកអ៊ំជូនទៅហើយចាំអ៊ំកហកប៉ាប្រាប់ថាទៅរៀនទៅចាស់អីដែរចង់និយាយចឹងហ៎គាត់ថាបើថានេះគាត់ថាគាត់មិនដឹងធ្វើម៉េចទេគាត់ថាមួយថ្ងៃមួយថ្ងៃបើអ៊ំអត់បានជូនទៅរៀនឥឡូវថាគាត់ទៅរវល់ទៅណាទៅណាជូនប៉ាគាត់ទៅណាទៅណាចឹងអត់បានជូនគាត់ទៅរៀនហ្នឹងគឺគាត់ឡើងមានអារម្មណ៍ថាគាត់ចង់ទៅរៀនហ្មងឥឡូវគិតមិនចឹងទៅបាត់អីហ្នឹងឯងរត់តុបជាប់ផងតើគេគាត់ឆ្លាញ់គេហ៎ឆ្លាញ់ហើយអើយតើបងនិយាយលេងទេណាព្រោះដោយសារតែគាត់ចាស់គាត់តើប៉ាមែនទេមកពីគាត់ខែគាត់ຕົកយ៉ាងដូចក្មួយមិនដែរចែត្រូវធៀបចិត្តណាតែពេលដែលយើងជាមនុស្សស្រីក្មេងកមុំអត់តន់ធំធ្លាប់ឆ្លប់ឆ្លងកាត់រឿងស្នេហាទី1យើងកំណាញ់ខ្លួនទី2យើងកំណាញ់ចិត្តទី3យើងកំណាញ់មហិច្ឆតាបានន័យថាយើងត្រូវការឲ្យយើងគិតថាគេដូចយើងបានន័យថាគេបរិសុទ្ធគេអត់ដែរប្រលុកប្រឡាក់ដូចយើងដល់តែពេលយើងទៅជួបអ៊ំអ៊ំអាយុ40ជាងបើគិតពីសង្សារបើពុំចេះញ៉ាយស្រីពី8 10ឆ្នាំមកស្រីប្រហែលសង្សារចាស់ប្រហែលសង្សារថ្មីប្រហែលដល់ពេលយើងព្រមទទួលយកត្រូវព្រមទទួលសួរខ្លួនឯងថាទទួលយកអតីតកាលគេបានអត់ចា៎ព្រោះមនុស្សស្រីកំមុំប្រកែកដេញដោណាបងកាបឯងស្រឡាញ់គ្នាមួយសង្សារចាស់បងឯងមិនដំបងមិនមិនដល់ដំបងចង់ដឹងលេងលេងឯងចាប់ហើយយកមកគិតយកមកគិតទៅតែរឿងឆ្លោះសួរទីរឿងនេះរឿងនោះអញ្ចឹងស្នេហាជាមួយមនុស្សចាស់យើងរៀងអត់មានក្តីសុខអាហ្នឹងមួយបន្តិចតែក្តីសុខមួយគឺបើគេមានលុយយើងមកគឺមានលុយស្រាប់ហ្មងបើគេមានការចេះដឹងគេចេះកាត់យើងមកគឺសនុកហ្មងតែបើប៉ះចាស់ដែរតែចាស់អសរីបលាំងកាសស្គាល់សត្វបលាំងកាសឬក៏ស្គាល់បញ្ញាក្អែកគេទុំដើមឈើណាលួយងាប់ដើមឈើហ្នឹងចាស់ខ្លះគឺអត់មានអីសោះមកទុំតែក្មេងហើយស៊ីពីលើក្មេងវិញទៀតហើយធ្វើបាបក្មេងនឹងវិញទៀតដែរដូចក្នុងបទចម្រៀងមួយដែលគេនិយាយថាប្តីខ្ញុំចាស់ហើយនៅខូចទៀតណាចាអញ្ចឹងមនុស្សប្រុសតតដុំដែលគោពោកទៅរលត់នៅអាកាមកលេសតណ្ហានឹងហ្មងចាព្រោះយើងមើលឃើញចាក់ស្ដែងយើងក្មេងអាយុ8 10ឆ្នាំឃើញមនុស្សចាស់អាយុ40ឆ្នាំយើងទៅសារថានៅស្អាតយើងអាចបើសិនជាមនុស្សប្រុសហ្នឹងពេញសំណុំអាចមកដណ្ដឹងយើងយកយើងសឹងតែយកទៀតតែសូថាមនុស្សប្រុសអាយុ8 10ឆ្នាំតែឃើញមនុស្សស្រី40ឆ្នាំស្រឡាញ់ឯងក្នុង100រឿងមានតែ2ឯងដែលទទួលយកដោយសារវាជានិស័យអីមួយវាជាអភិនិហាអីមួយអញ្ចឹងត្រឡប់មកវិញតែបើខុសតែគ្នាតិចតួចអូខេណាអញ្ចឹងត្រឡប់មកវិញបងអចនចង់ឲ្យអូនឯងចាប់ផ្ដើមស្នេហាអីក្នុងគណៈទេសៈហ្នឹងឯងព្រោះណ៎ខ្ញុំចង់កាត់កម្មការខ្ញុំសួរចាមនុស្សផោះដើម8 10តែមើល40អត់ឃើញទេតែបើ8 10មើលត្រឹម20ជាងអីទៅយើងអាហ្នឹងឃើញហ្នឹងអាហ្នឹងមានស៊ីសងដល់និស័យទេហ្នឹងវាមិនសំខាន់លើអាយុឯងសំខាន់បើយើងមានអារម្មណ៍ស្រឡាញ់គ្នាតែមិនត្រូវចាស់ណាក៏ដូចគេនិយាយថាស្នេហាវាមិនប្រកាន់អាយុឯងសំខាន់បេះដូងយើងទាំងពីរវារត់រកគ្នាស្នេហាវាមិនប្រកាន់អាយុទេនៅរយៈពេល4 5ឆ្នាំដំបូងតែស្នេហាវានឹងចាប់ផ្ដើមប្រកាន់នៅពេលដែលភាគីម្ខាងទៀតអត់ចេះស្រឡាញ់ខ្លួនឯងចាហ្នឹងឯងអញ្ចឹងយើងចាប់ផ្ដើមថែរក្សាចំណងស្នេហាបើយើងគុំថាលោកដាចាស់កណិការសំបីតែជាយុវវ័យនេះ
ៃប៉ិនគីលូប៉ិនសិលុយប៉ិនសិបៅនេះបើសិនជាគាត់ឆ្លាញ់គ្នាចំណងស្នេហាមកគាត់កុំថាឡើយដល់មនុស្សចាស់តែយើងក្មេងថ្មីបើយើងអត់ចេះថែទាំសេចក្តីស្នេហាយើងតែមួយខែឬក៏3ខែយ៉ាងច្រើនយើងបែកគ្នាហើយស្នេហាវាប្រៀបបែកចាស់ប្រាប់ខ្លួនឯងហ្នឹងពូចានេះសុំមួយសិនសុំព្រៃមកក៏សួរថាគីលូមិននិយាយថាមនុស្សចាស់ប្រឡងកាសមិនណាកានិកានិយាយអូហ្នឹងហើយចង់ជួយបកស្រាយប្រាប់គាត់ផងបើកានិកាមិនចាញ់និយាយថាចាស់ខ្លះប្រឡងកាសអីគេស្អីយកលុយពីក្មេងថាបាក់ក្មេងហ្នឹងក៏មានមួយចំនួនដែរចង់ថាដោយមនុស្សទេកាន់លើកពីជ្រុងមួយជ្រុងគឺចាស់ដែលគេមានការងារជ្រុងដែលមានការងារធ្វើមានលុយមានអីអូខេយើងបានគេទៅយើងវាសំណាងតែជ្រុងប៉ះកុំឲ្យតែចាស់តែអាយុណាតើមានបានអីមកលួសរស់នៅប៉ងតែយើងដដែលហ្នឹងក៏មិនបាច់យកមកដែរអញ្ចឹងឥឡូវសរុបមកវិញគឺចង់ប្រាប់ទៅកាន់បងស្រីថាអត់តន់ឲ្យគិតអីទេព្រោះមនុស្សស្រីដែលអត់តន់ឆ្លប់ឆ្លងកាត់ស្នេហាងាយនឹងគិតថាគេស្រឡាញ់ខ្លួនឯងខ្លាំងណាស់គ្រប់គ្នាទាំងអស់សួរសួរខ្លួនឯងអាយុបាញ់ដាប់គាត់តែគេមើលបន្តិចគាត់មកគេមកស្និទ្ធស្នាមមួយយើងបន្តិចយើងគិតថាគេស្រឡាញ់ការប៉ិតគេស្រឡាញ់ដែរប៉ុន្តែគេទុកយើងដូចក្មួយគេទុកយើងដូចមនុស្សចិត្តដិតហើយយើងអាមនុស្សតែពេញកមុំដបងអាណាស្និទ្ធមួយឯងសិនហ្នឹងឯងលួចស្រឡាញ់ឯងទាំងអស់ហ្នឹងចាគឺការពៀខ្លួនឯងឲ្យខំប្រឹងរៀនវិញហើយចាំថាអញ្ចឹងបើសិនជាយើងមានលុយ 50,000 យើងទិញរបស់មួយនេះយើងកំពុងកាន់លុយ 50,000 ណាយើងទិញរបស់មួយហ្នឹងយើងគិតថាអឺប្របីឯងសម្រាប់ខ្លួនឯងប៉ុន្តែនៅពេលដែលយើងអភិវឌ្ឍសមត្ថភាពខ្លួនឯងយើងរកលុយបានច្រើនជាង 50,000 យើងក៏ទៅស្រឡាញ់របស់ថ្មីមួយទៀតហើយយើងទៅចូលប្លុកថ្មីមួយទៀតស្នេហាដូចគ្នានៅពេលដែលយើងចាប់ផ្ដើមនៅពេលដែលយើងអត់ទាន់មានសមត្ថភាពអីច្បាស់លាស់យើងនឹងជួបអ្នកបហៈបហាយគ្នាដល់ទៅពេលយើងទៅរៀងខ្ពស់ជាងហ្នឹងយើងក៏ជួបអ្នកដែលរៀងខ្ពស់ជាងហ្នឹងអញ្ចឹងការគិតរបស់យើងក៏ទលំទលាជាងហ្នឹងអញ្ចឹងជៀសវាងការស្និទ្ធស្នាលហើយគិតអីលើសពីហ្នឹងណាអូនព្រោះយើងនៅក្មេងគាត់40ប៉ុណ្ណាគេប្រោះហាកុំផ្ដេសផ្ដាសចាហ្នឹងហើយចាអរគុណតាសិពើសុំទីសិនព្រោះឯអំផងមកក៏តាក់តងមកក៏ប្រាប់គាត់គាត់បើកឡានហាហើយចាំទូអមចាំលើកទូសា I'm sorry ទូសាប់រត់ជាមួយ TP I'm clean by ខ្លាំងខ្លាំងគាត់ពុតិឆាយចឹងខ្លួនឯងពេលដែលយើង clean យើងត្រូវតែញ៉ាំយើងក៏ធ្វើបាបខ្លួនឯងយល់ហ៎ព្រោះយើងវាអត់មានអ្នកណាមើលថែធខែយើងទេគឺយើងមានតែយើងខ្លួនឯងទេគឺយើងត្រូវប្រមូលការសម្លៃទឹកខ្លួនឯងណែកុំបដាយធីងការងារក្នុងអត់ទេរូបរាងយើងដល់ម៉ោង clean យើងត្រូវតែញ៉ាំព្រមក៏ដូចគ្នាដែរមើលកុំអស់គេបារម្ភច្រើនពេកមើល clean ត្រូវតែញ៉ាំត្រូវតែតែថែតមសុខភាពណែព្រមណែយល់អត់ហើយញ៉ាំទឹកឲ្យបានច្រើនហើយដល់នឹងហាមឲ្យបានពេលព្រមទាំងអស់គ្នានឹងសុខភាពល្អត្រូវអត់ណោះហើយបើព្រមត្រូវការទិញផលិតផលពីគីឡូ061 23 24 25តែសិបងាយនិយាយកានិកាសន7 2អរគុណមែនតើសម្រាប់ការផ្ដល់លំមានរបស់ក្រុមការងារចាអរគុណមិនអីទេណាផ្លេចបាត់ហើយចាក្រៅយូរពេកក្រៅហើយថាសុំមួយសិនពីខាងអំផរក៏តាក់លពូមិនក៏តាក់តងមកក៏ថាគាត់បាក់ឡានបណ្ដាគាត់ចិត្តនឹកឃើញសុំតែបៀក៏កុំស៊ីកាចាស់ហើយបងអើយហុយបងនិយាយថៅតែប៉ុណ្្នឹងតែចាប៉ុណ្្នឹងហីបងក៏ថាអាយខ្ញុំពាក់ពីថ្ងៃទៅពាក់ថ្ងៃនឹងសងបងឯងចង់បន្លំមែនចាតងសុំសិបើស្នេហាមកចាលឿនវ៉ៃប៉ាណាបងពិសិដ្ឋនេះគាត់ថាអាយូអូខេស្រពើយ៉ាអមអូខេអមអរអូខេអមអូខេអមហ្វាញ36អត់សម្រាប់អូតាំង32សោះហ្នឹងអាចាតែឥឡូវយើងសុំពេលសម្រាប់មកផ្លែសិនណាព្រមចាំមកវែកក្រោយចាយើងនឹងទទួលការជួបរួមរបស់ព្រះស្ដាប់យើងជាបន្តនេះបងអីគេអឺអីគេបងណារីមគាត់ថាស៊ីបានចេះស៊ីទៅចាគីលុញໃຫយត្រូវអូយចាអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការស្រឡាញ់ចុចចិត្តចឹងណាអូយរំភើបមែនតែនគីលុក៏ស្រឡាញ់ចុចចិត្តព្រមទាំងអស់គ្នាអស់ទីចិត្តអស់ពីបេះដូងអស់ពីក្តីស្រឡាញ់មែនតែនចាអរគុណពីកម្មវិធីសំពេសម្រាប់មកផេសណូមិននៅតែរៀបរាប់ទៀតគឺថាយើងឲ្យណាចាសម្រាប់អត់និយាយលេងសើចណាសម្រាប់ព្រមមែនសើចបើយើងគួរតែថែទាំសុខភាពដូចបានស្ដាប់មកមើលគ្រូថាអេចឹងគឺត្រូវតា
ចង់ថាដកដង្ហើមឲ្យវែងវែងព្រោះវាជួយសុខភាពរបស់យើងទី1វាជួយសុខភាពហើយទី2គឺវាជួយអារម្មណ៍របស់យើងបានល្អខ្លាំងមែនទែនព្រមបាត់មិនជឿសាកសនៈសម្រាប់យុវវ័យក្មេងៗអីចឹងណាពេលណាដែលគាត់មានអារម្មណ៍ថាគាត់ខឹងខ្លាំងគាត់គ្រាន់តែធ្វើតាមលោកគ្រូអាចារ្យញ៉ៃគឺការដកដង្ហើមឲ្យវែងវែងដកឲ្យប្អប់ទុកឲ្យចាំប្រឡែងមកវិញពេលហ្នឹងគឺយើងមានអារម្មណ៍ថាយើងធូរស្រាលមែនទែនព្រោះពេលដែលយើង stress គឺវាប៉ះពាល់ច្រើនណាស់សម្បីតែអារម្មណ៍ខួរក្បាលអីគឺទៅមួយសែតតែម្ដងអញ្ចឹងសម្រាប់អ្នកដែលគាត់អាសាឈឺក្បាលហើយគេងអត់លក់ជាប្រចាំ stress គាត់ច្រើននេះហ្នឹងគួរតែញ៉ាំស្មៅសមុទ្រ ABC ដើម្បីជំនួយសុខភាពរាងកាយរបស់គាត់និយាយទៅបានទាំងសុខភាពខាងក្នុងហើយជួយទាំងសុខភាពខាងក្រៅទៀតនិយាយទៅញ៉ាំបានគ្រប់វ័យទាំងអស់តែម្ដងទាំងចាស់ទាំងក្មេងទាំងស្រីទាំងប្រុសគឺអាចតែតងកំងតិចបានហើយតម្លៃគឺសមរម្យទេមួយកំប៉ុងតែ$20ហើយគុណភាពខ្ពស់ជួយសុខភាពលោកអ្នកបានច្រើនតែតមកលេខគីឡូ061 23 24 25 061 23 24 25និងលេខកណិកាចាចាំលេខទូរស័ព្ទកណិកា0773 372000 0773 372000ចាំឲ្យខ្ញុំមក ABC នៅមុខវិទ្យុផងនៅខាងផៃថ្លឹងប្រិមត្តអាចមកទិញផលិតផលសុខភាព ABC គ្រប់មុខជាពិសេសទឹកក្រូចបើយើងមានសរសោះតែម្ដងនៅក្នុងម៉ាតហើយនឹងផលិតផលពីខាងប្រទេសថៃផងដែរជួយមកទិញមកគាំទ្រនឹងទិញកូនកញ្ញូងទិញកូនឈើអីនៅដល់ ABC ផ្ទាល់ក៏បានដែរចាំពីកម្មវិធីគីលូសុំទៅសម្រាប់